ខ្ញុំសូមផ្ញើជូនអាយន្តមលោកជំទាវអភិបាលខេត្តរាជធានីកន្លងទៅនេះខ្ញុំបានផ្ដល់នៅអំណាចពិតប្រាកដមួយសម្រាប់ខេត្តរាជធានីខេត្តទាំងអស់ដែលនឹងមានអំណាចបិទឬបើកចំពោះករណីនានាការជប់ជុំឬក៏ពិធីអ្វីមួយនៅក្នុងខេត្តដែនដីរបស់ខ្លួនខ្ញុំគិតឃើញថាមានខេត្តរាជធានីខេត្តមួយចំនួនក៏បានចាត់វិធានការដូចជាការផ្អាកការជប់ជុំការរៀបចំមន្ទីរពិធីការជាដើមប៉ុន្តែក៏មិនតាន់ឃើញនៅខេត្តខ្លះដែលមិនតាន់បានចាត់ចែងការដែលខ្ញុំទុកសិទ្ធបែបនេះគឺដើម្បីពោលស្ថានភាពវាមិនដូចគ្នាទេរវាងពីខេត្តមួយទៅកាន់ខេត្តមួយប៉ុន្តែឥឡូវនេះយើងបានសង្កេតឃើញថារាល់ការរៀបអពាហ៍ពិពាហ៍តែងកើតឡើងនៅហានិភ័យដោយជាករណីថ្មីថ្មីគឺកើតឡើងនៅក្នុងខេត្តតាកែវហើយក៏មានការអ្នកដែលទៅចូលរួមសិក្សាពីកន្លែងមួយទៅកាន់កន្លែងមួយដូច្នេះបញ្ហានេះជាបញ្ហាដែលសូមឲ្យបណ្ដាខេត្តធ្វើការពិចារណាអំពីការបិទការផ្អាកការរៀបចំណាមួយតាមសេចក្តីសម្រេចរបស់ខេត្តខ្ញុំគិតថារឿងនេះគឺជារឿងដែលគួរទៅត្រូវបានពិនិត្យឲ្យបានមុតចត់ហើយដាក់ចេញនៅវិធានការអង្គការកសុំចិត្តប្រជាពលរដ្ឋរបស់យើងមេត្តាយោគយល់ហើយឡើយនេះគ្រាន់តែករណីតកែមួយគឺត្រូវបិទអស់សាលាប៉ុន្មានទៅហើយហើយតើវានឹងនាំទៅដល់ហានិភ័យមួយហើយបើយ៉ាងណាទៅទៀតរឿងនេះខ្ញុំបានប្រគល់សិទ្ធទៅដល់អាយរំលោកជារួចស្រេចទាំងហើយនៅឡើយតែបញ្ហាអាយដំលោកជំទើចេះប្រើប្រាស់នៅសិទ្ធដែលខ្ញុំបានផ្ដល់នោះរបៀបណាទៅប៉ុណ្ណោះការបើកអគារការបិទអគារបិទតំបន់ខ្លះឬក៏បិទការជប់ជុំនេះខ្ញុំបានប្រោលជូនហើយអញ្ចឹងឥឡូវសូមពិនិត្យមើលកន្លែងណាដែលមិនតន់មានវិធានការមកជាប់សូមស្នើយកចិត្តទុកដាក់ព្រោះថាឥឡូវនេះគឺដូចជាករណីតែនៅភ្នំពេញទៅសិកានៅអ្នកនៅខេត្តហើយអ្នកនោះផ្ទុះខ្លួនឯងកើតវិជ្ជមានកូវីដ19គឺជារឿងមួយដែលប៉ាល់សង្កត់ថាកាលាប្រទេសចឹងទេអពាហ៍ពិពាហ៍គួរត្រូវបានផ្អាកហើយបើសិនជាធ្វើក្នុងរង្វង់សែនព្រេនជាបដាសិនសិនក៏អាចធ្វើទៅរួចដែរព្រោះមានទម្លាប់ការធ្វើបែបនេះគឺឲ្យសែនព្រេនក្នុងពិធីទូចតាចនៅក្នុងគ្រួសារហើយចាំរៀបការនៅពេលក្រោយក៏មិនតាន់យឺតពេលដែរហើយខ្ញុំគិតថាប្រពៃណីទំនៀមទម្លាប់របស់យើងក៏មិនប្រកែកប្រកាន់ជាមួយនឹងរឿងនេះទេសូមបីតខ្លួនខ្ញុំការចំណងពលពតគ្មានរកគ្រូអាចារ្យគ្មានអាចារ្យគ្មានអ្នកដឹកដៃគ្មានភ្លេងគ្មានផ្លត់ក៏ប៉ុន្តែទីចុងពតខ្ញុំរស់នៅជាមួយប្រិយប្រពន្ធខ្ញុំរហូតដល់តកកូនតចៅប៉ុន្តែមានអពាហ៍ពិពាហ៍ខ្លះក៏ក្កក្រែង
แต่ประมาณทางประมาณไงพ้องประมาณใครหรือประมาณชนะพ้องกับเมืองการเล่งละก็ในรูดใส่ตัวเฮยจังเข้มกึศทางไปเจ้าพระรัตน์บอยยึงในขนมกะละเทศะในเมืองการยุกยุลจำพวกการหลบบ้าดับบ้านนั่งกับพวกการจังเข้มส้มสนาเอาอภิบาลใครที่ตีนีเพื่อการพิจารณาจะตั้งนังการเจงบทบัญชีในการพระเทียบประสานในมุกโกกาหรือวิธีสวยเซ็งเซ็งในองค์ไข่ครอบการไข่ตะบกลูกโดยเด็กไข่มวยจมลูกนั้นตามยมดังไข่ไก่ไข่กระโปงที่กรงนุ่งเป่งนังไข่มวยจมลูกเซ็งเทียบบานเธอรุ่นมาเฮยจังส่งไม่ดำลงเตี้ยเพื่อนัดมือดำใบหนังเรียบจำอีกที่เรียบจำในลิขิตชูนตนังนำไปสนาสมกายยุบยลปีสมณะวิจิปรัตติเลือกปัญหากาพระเสียประสาสันในกาเรียบมกุลกาจะดำสมอคุณไอดำโดยเตียวยกจะดักตะเลือกปัญหานิพองหายสังคมทาไอดำโดยเตียวนำมาต่อนำไปอำเภอเนื้อวิจิชนโจรูมในขนมกาละเทศะดอลมานี่สมองคุณ